បាទព័ត៌មានទី2នេះខ្ញុំលំអិតឲ្យបានកាន់តែច្បាស់ដោយបងប្អូនបាទបណ្ដាញសង្គម Facebook ក៏ដូចជាបណ្ដាញសារព័ត៌មានជាច្រើនបាទផ្អើលក៏ក្រើកពេញពិភពលោកដែលមានការយល់ច្រឡំបាទថាថៃបាទថៃបានសាងសង់ប្រាសាទហ្នឹងគឺចម្លងតាមប្រាសាទអង្គរវត្តបាទអង្គរវត្តឥឡូវនេះគឺក្រសួងវប្បធម៌វិចិត្រសិល្បៈនៃព្រះរាជាណាចក្រកម្ពុជាក៏ដូចជាស្ថានទូតប្រចាំនៅព្រះរាជាណាចក្រថៃបានចុះទៅស្រាវជ្រាវហើយក៏បានមើលយ៉ាងលម្អិតហើយក៏បានផ្ដល់មកពីគណៈកម្មការអាចារ្យនៅកន្លែងវត្តដែលគេសាងសង់ប្រាសាទហ្នឹងក៏បានបញ្ជាក់យ៉ាងច្បាស់ដែរបាទថាប្រាសាទដែលកំពុងតែសាងសង់ហ្នឹងគឺมันបានចម្លងពីប្រាសាទអង្គរវត្តទេហើយក៏มันបានចម្លងពីប្រាសាទណាមួយនៅក្នុងប្រទេសកម្ពុជាប្រាសាទបុរាណណាមួយនៅក្នុងប្រទេសកម្ពុជាយើងដែរបាទអញ្ចឹងខ្ញុំអានសេចក្តីប្រកាសព័ត៌មានរបស់ក្រសួងវប្បធម៌និងវិចិត្រសិល្បៈបន្តិចក្រសួងវប្បធម៌និងវិចិត្រសិល្បៈមានកិត្តិយសសូមជម្រាបជូនដល់សាធារណជនទាំងអស់មេត្តាជ្រាបថាតាមរយៈបណ្ដាញសង្គមជាពិសេសប្រព័ន្ធ Facebook ពាក់ព័ន្ធនឹងការសាងសង់ប្រាសាទថ្មមួយនៅខេត្តបូរីរំក្នុងប្រទេសថៃនារយៈពេលប្រមាណថ្ងៃកន្លងមកនេះក្រសួងវប្បធម៌និងវិចិត្រសិល្បៈបានទំនាក់ទំនងនិងសហការយ៉ាងជិតស្និទ្ធជាមួយនឹងស្ថានឯកអគ្គរាជទូតព្រះរាជាណាចក្រកម្ពុជាប្រចាំព្រះរាជាណាចក្រថៃដើម្បីស្រាវជ្រាវប្រមូលព័ត៌មានបន្ថែមស្ថានឯកអគ្គរាជទូតព្រះរាជាណាចក្រកម្ពុជាបានចុះធ្វើការស្រាវជ្រាវយ៉ាងយកចិត្តទុកដាក់និងប្រមូលបានព័ត៌មានជាបឋមមួយចំនួនដូចខាងក្រោម1សំណង់ប្រាសាទនេះជាសំណង់មួយក្នុងចំណោមសំណង់ប្រាសាទថ្មដទៃទៀតមានភាពចម្រុះគ្នាជាទីប្រតិស្ថាននៃព្រះពុទ្ធរូបសម្រាប់បូជាស្ថិតក្នុងវត្តពុទ្ធបាទសិលាភូមិម៉ាន់ហ្វានៃភូមិណងបួឡាយឃុំបានសឹងស្រុកណាងរងខេត្តបូរីរំនៃព្រះរាជាណាចក្រថៃសំណង់នេះធ្វើពីថ្មភក់នៅផ្នែកក្រៅនិងចាក់បេតុងបង្កប់ដៃពីខាងក្នុង2តាមរយៈការបំភ្លឺនិងបង្ហាញឯកសារប្លង់សំណង់នានាព្រះចៅអធិការវត្តបានបញ្ជាក់ថាការសាងសង់ប្រាសាទនេះមិនបានលួចចម្លងប្លង់ឬសាងសង់តាមរចនាបថស្ថាបត្យកម្មដូចគ្នាទៅនឹងប្រាសាទអង្គរវត្តឬប្រាសាទបុរាណណាមួយនៅក្នុងប្រទេសកម្ពុជាឡើយពោលគឺសាងសង់តាមគំនូសប្លង់ដោយខ្លួនឯងនិងរចនាទៅតាមស្ថាបត្យកម្មប្រាសាទមួយចំនួនដែលមានក្នុងតំបន់នោះ3តំណែងអ្នកសម្របសម្រួលនៃគម្រោងស្ថាបនាប្រាសាទក៏ស្វាគមន៍ក្នុងការទទួលស្នើឲ្យមន្ត្រីជំនាញផ្នែកស្ថាបត្យកម្មកម្ពុជាចុះពិនិត្យដោយផ្ទាល់បានក្នុងករណីមានការមន្ទិលសង្ស័យក្រសួងវប្បធម៌និងវិចិត្រសិល្បៈសូមថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅចំពោះបងប្អូនជនរួមជាតិដែលតែងតែយកចិត្តទុកដាក់ការពារលើកតម្កើងកិត្យានុភាពអត្តសញ្ញាណជាតិព្រមទាំងសិល្បៈវប្បធម៌ដ៏ថ្លៃថ្លារបស់ជាតិប្រកបដោយសេចក្តីថ្លៃថ្នូរដ៏ខ្ពង់ខ្ពស់ក្រសួងនឹងធ្វើការហើយតាមដានការងារនេះជាបន្តដោយយកចិត្តទុកដាក់បាទអញ្ចឹងក្រសួងវប្បធម៌វិចិត្រសិល្បៈបានចេញសេចក្តីប្រកាសព័ត៌មាននៅថ្ងៃទី7ខែកក្កដាឆ្នាំ2021នេះគឺបានបញ្ជាក់លម្អិតហើយបាទដោយមានការចុះស្រាវជ្រាវពីស្ថានឯកអគ្គរាជទូតព្រះរាជាណាចក្រកម្ពុជារបស់យើងប្រចាំនៅព្រះរាជាណាចក្រថៃហ្នឹងគឺចុះបើទៅដល់កន្លែងនៅសាងសង់ប្រាសាទតលតែម្ដងបាទនៅខេត្តបូរីរំក្នុងប្រទេសថៃហើយការបញ្ជាក់បាទពីព្រះដាច់គុណនេះបើតាមការបំភ្លឺនិងបង្ហាញឯកសារប្លង់សំណង់នានារបស់ព្រះចៅអធិការវត្តបានបញ្ជាក់ថាការសាងសង់ប្រាសាទនេះមិនបានលួចចម្លងប្លង់ឬសាងសង់តាមរចនាបថ
ស្ថាបត្យកម្មដូចគ្នាទៅនឹងប្រាសាទអង្គរវត្តឬប្រាសាទបុរាណណាមួយនៅក្នុងប្រទេសកម្ពុជាឡើយពោលគឺសាងសង់តាមគំនូសប្លង់ដោយខ្លួនឯងនិងរចនាទៅតាមស្ថាបត្យកម្មប្រាសាទមួយចំនួនដែលមានក្នុងតំបន់នោះបាទនេះការបញ្ជាក់យ៉ាងច្បាស់បាទយ៉ាងច្បាស់អញ្ចឹងសូមបងប្អូនរបស់យើងបាទអ្នកដែលនិយមលេង បណ្ដាញប្រាសាទសង្គមហ្វេសប៊ុកក៏ដូចជាបណ្ដាញសាព័ត៌មានបាទលោកបានទទួលជ្រាបហើយបាទគឺប្រាសាទដែលថៃបាទកំពុងតែសាងសង់នៅក្នុងខេត្តបុរីរុំក្នុងប្រទេសថៃនេះគឺមិនបានចម្លងតាមប្រាសាទអង្គរវត្តឬក៏ប្រាសាទបុរាណណាមួយនៅក្នុងប្រទេសកម្ពុជាឡើយបាទគឺចេញប្លង់ដោយខ្លួនឯងនិយាយរួមទៅគឺគូសប្លង់ចេញប្លង់ដោយខ្លួនឯងដោយគ្មានការចម្លង ពីប្រាសាទអង្គរវត្តហើយអានេះការបញ្ជាក់ច្បាស់បាទការចេញរបស់ក្រសួងវប្បធម៌វិចិត្រសិល្បៈនៃព្រះរាជាណាចក្រកម្ពុជាហើយក៏បានចុះទៅស្រាវជ្រាវនឹងពីស្ថានឯកអគ្គរដ្ឋទូតព្រះរាជាណាចក្រកម្ពុជារបស់យើងនឹងប្រចាំនៅប្រទេសថៃគឺបានចេញផ្សាយនៅថ្ងៃទី 7 ខែកក្កដាឆ្នាំ2021នេះហើយយើងក៏សប្បាយរីករាយដែរមកក្នុងនាមយើងជាកូនខ្មែរ ហើយដែលបងប្អូនជនរួមជាតិមហាជនខ្មែររបស់យើងក៏បានចូលរួមស្រឡាញ់បាទសម្បត្តិបេតិកភណ្ឌក៏ដូចជាប្រាសាទបុរាណក៏ដូចជាអត្តសញ្ញាណរបស់ប្រទេសកម្ពុជារបស់យើងគេហៅថាការឈឺឆ្អាលបាទការឈឺឆ្អាលក៏មកជាតិសាសន៍ដតីបានលួចចម្លងអាហ្នឹងគេហៅថាការរួបរួមជាតិបាទការរួបរួមជាធ្លុងមួយបាននាំទៅភាពជោគជ័យភាពរីចម្រើនអញ្ចឹងឃើញថា កូនខ្មែរយើងបាទនៅបច្ចុប្បន្ននេះមានការចាប់ដៃគ្នាយ៉ាងសស្រាក់សស្រាំមួយដោយយើងមានបណ្ដាញសង្គម Facebook មួយយ៉ាងទូលំទូលាយសម្រាប់តែយើងប្រើប្រាស់ឆ្លងឆ្លើយគ្នាបាទជាសារមួយជាសញ្ញាមួយឲ្យយើងបានដឹងបាទទោះជាគេមិនបានចម្លងយកកណ្ដោយក៏ប៉ុន្តែវាមានរូបរាងនឹងវាដូចព្រោះឃើញកំពូលប្រាសាទ 3 បាទកំពូលប្រាសាទ3អញ្ចឹងវាមានត្រង់ទ្រីរបៀបប្រាសាទអង្គរវត្តរបស់យើងបាទអញ្ចឹង ការប្រតកម្មនេះក៏ជាកត្តាមួយបាទធ្វើឲ្យយើងបង្ហាញឃើញថាភាពសាមគ្គីរបស់ខ្មែរយើងកាន់តែមានភាពរឹងមាំហើយបាទភាពរឹងមាំហើយអញ្ចឹងប្រទេសណាចម្លងអត្តសញ្ញាណរបស់យើងប្រាសាទរបស់យើងគឺយើងមានការតាមដានហើយយើងនឹងមានការឈឺឆ្អាលហើយយើងនឹងមានការទៀមទាមិនឲ្យចម្លង បាទឥឡូវយើងប្រឹងប្រែងទាំងអស់គ្នាទៀតបាទមិនថាតែប្រាសាទអង្គរវត្តឬមួយក៏ប្រាសាទព្រះវិហារទេបាទសំបីតែកន្លែងណាដល់យើងត្រូវតែឈឺឆ្អាលទាំងអស់គ្នាឲ្យតែនេះជាពុតជារូបភាពមួយបាទជាអត្តសញ្ញាណមួយរបស់ជាតិខ្មែរយើងទាំងអស់គ្នាបាទអញ្ចឹងខ្ញុំបញ្ចប់ព័ត៌មានទី 2 តែប៉ុណ្ណឹងបាទខ្ញុំចូលព័ត៌មានទី 3